បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាជាទីរាប់អាន បាទថ្ងៃនេះគឺដល់វគ្គដាក់កូនកង្កែបចូលដល់នឹងចូលក្នុងអាងចិញ្ចឹមកង្កែបហើយបងប្អូនបាទអានេះខ្ញុំដាក់ទឹកហើយបាទនេះគឺជាកន្លែងដែលចិញ្ចឹមកង្កែបនេះគឺជាកូនកង្កែបទៅតែកំងពីគេដែរបងប្អូនបាទបាទខ្ញុំបានយកពីបាទចាក់ចូលក្នុងកធនបាទដល់វគ្គដាក់កូនកង្កែបចូលហើយបងប្អូនបាទនេះច្រើនណាស់បាទដោយសារតែវាស៊ីចំណីឆ្អែតវាលោតចូលទឹកខ្លះនៅលើគោកខ្លះបាទនេះជាទេសភាពដែលខ្ញុំចិញ្ចឹមកង្កែបហើយសងខាង គឺខ្ញុំដាក់ដោយដីពេលដែលដីសើមកង្កែបវានឹងលោតលេងតាមគៀនគៀនហ្នឹងបាទបាទនេះឥឡូវយើងមើលសកម្មភាពដែរយើងដាក់កូនកែបរួចហើយបាទនេះបាទវាកំពុងតែស៊ីចំណីជិបជប់ជិបជប់អាអាខ្លះស៊ីឆ្អែតទៅបាត់ហើយបងប្អូនបាទបាទអញ្ចឹងបងប្អូនឃើញទាំងអស់គឺតា500កូនកែបទេបងប្អូនតែប៉ុណ្្នឹងឯងបាទបាទអញ្ចឹងបើពេញចិត្តនឹងរបៀបនៃការចិញ្ចឹមកង្កែបហើយនឹងអន្ទង់ត្រីសូមជួយ share វីដេអូម្នាក់មួយផងបាទបាទអរគុណសូមតាមដាននៅវគ្គធំពេលក្រោយបាទ។